ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយអឹមរចនា សង្គ្រាមពាក្យស្លោកបកកណ្ដាលអំណាចនិងប្តឹងបកប្រឆាំងឲ្យបានមុនពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់របាយការណ៍អង្គការសហប្រជាជាតិបារម្ភពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាប៉ុន្តែតំណាងកម្ពុជាចាត់ទុកថាជារបាយការណ៍លាបពណ៌និងផ្អែកលើព័ត៌មានខ្វះចន្លោះលោកស្រីប៉ាគុនហេតទៀតជិញពីតំណែងជាស្ថាពរកូរ៉េខាងត្បូងបានសម្ពោធថ្មីត្រៀមបោះឆ្នោតមុនអាណត្តិសហភាពអឺរ៉ុបចាប់គិតគូរពីអនាគតរបស់ខ
ថានឹងដាក់ពាក្យប្តឹងគណៈបកសង្គ្រោះជាតិឲ្យបានមុនពេលបោះឆ្នោតឃុំសង្កាត់ប្រសិនបើបកប្រឆាំងមួយនេះនៅតែរឹងទទឹងមិនព្រមប្តូរឬក៏លុបពាក្យស្លោករបស់ខ្លួនទេនោះពាក្យស្លោកដូមេឃុំបំរើបកដាក់មេឃុំបំរើរាជរបស់គណៈបកសង្គ្រោះជាតិបានបង្កជាសង្គ្រាមបកាប្រមាណ 15 ហើយជាការប្រមាថមាក់ងារចំពោះមន្ត្រីរាជការសាធារណៈគឺជាការរំលោភច្បាប់ត្បិតទូនាទីមេឃុំចៅសង្កាត់គឺធ្វើការបំរើប្រជាជនជាទូទៅមិនប្រកាន់គណៈបកនយោបាយណានោះទេដូច្នេះគណៈបកប្រជាជនកម្ពុជានិងប្តឹងឡើងតុលាការឲ្យផ្ដូរឬឲ្យលុបពាក្យស្លោកនេះចេញចំណែកការដែលអាចឈានទៅដល់ការរំលាយគណៈបកណាមួយនោះលោកសុកអេសានថាទុកសមត្ថកិច្ចនេះឲ្យតុលាការសម្រេចចុះក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងបានប្រាប់ប្រព័ន
ដាក់មេឃុំបំរារិះនេះបាន
ជាតិរៀបចំការបោះឆ្នោតនៅថ្ងៃទី10ខែមិនិនេះបានរៀបចំសន្និសីទបើកចំហរយៈពេលពេញមួយថ្ងៃដើម្បីឲ្យគណៈបញ្ញត្តិបាយទាំងអស់ដែលបានចុះបញ្ជីបេក្ខជនសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់តវ៉ានិងលើកឡើងពីកង្វល់របស់ខ្លួនក៏ចុះបោះបញ្ជាក់ថារហូតមកដល់ពេលនេះមានបេក្ខជនប្រមាណ 6ប៉ុណ្ណេះដែលត្រូវបានទទួលស្គាល់ជាបណ្ដាអាសន្នសម្រាប់ការបោះឆ្នោតបេក្ខជនទាំងអស់មកពី12គណបកនយោបាយហើយគណបកដែលមានបេក្ខភាពច្រើនជាងគេគឺគណបកប្រជាជនកម្ពុជានិងគណបកសង្គ្រោះជាតិដែលមានបេក្ខជនគ្រប់ឃុំសង្កាត់ទាំងអស់បន្ទាប់មកគឺគណបកហ៊ុនសែនពេជ្រនិងគណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណបកដែលមានបេក្ខជនតិចជាងគេគឺគណបកអំណាចខ្មែរនិងគណបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាបញ្ហាដែលគណបកទាំងនេះជ
ក្រុមស៊ើបសួរនៃស្រាដំបងក្រុងភ្នំពេញបានបង្ការសាកសួរចំពោះលោកកឹមសុខអ្នកវិភាគនយោបាយនិងសង្គមពាក់ព័ន្ធទៅនឹងបណ្ដឹងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបណ្ដឹងដែលធ្វើឡើងបន្ទាប់ពីលោកកឹមសុខថ្លែងមកចោទប្រកាន់រដ្ឋាភិបាលថាជាអ្នកនៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីលោកកឹមសុខរងការចោទប្រកាន់ពាក់ព័ន្ធទៅនឹងបទល្មើសចំនួន2គឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិ
ជាប្រាំលានតោនដែលពិបាកក្នុងការនាំចេញនេះគឺជាការទទួលស្គាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឱកាសអញ្ជើញបញ្ចុះខាន់សីមានៅវត្តសិរីសាគរខេត្តព្រៃវែងនៅព្រឹកថ្ងៃសុក្រនេះបាទតាមលោកនាយករដ្ឋមន្ត្រីមូលហេតុដែលធ្វើឲ្យសល់ស្រូវពិបាកនាំចេញគឺដោយសារតែប្រទេសជិតខាងកម្ពុជាដូចជាថៃវៀតណាមមីយ៉ាន់ម៉ានិងឥណ្ឌាជាដើមដែលធ្លាប់តែទិញស្រូវពីកម្ពុជាបែរជាលែងទិញទៅវិញដោយសារតែប្រទេសទាំង
ដោយសារតែនៅមីយ៉ាន់ម៉ាមានក្រុមឧទាមប្រាំបីក្រុមមិនទាន់បិទបញ្ចប់ទាំងស្រុងនៃការបាញ់ប្រហារគ្នាជាការឆ្លើយតបលោកហ៊ុនសែនក្រុងបញ្ជូនមន្ត្រីកម្ពុជាទៅដកស្រង់បទពិសោធន៍ស្ដីពីបទឈប់បាញ់និងស្វែងរកសន្តិភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាព្រមទាំងប្រកាសប្រឹក្សាមួយចំនួនដល់ប្រទេសមីយ៉ាន់ម៉ាអំពីយុទ្ធសាស្ត្រជោគជ័យរបស់កម្ពុជាក្នុងការបញ្ចប់សង្គ្រាមនាពេលកន្លងមក ទិវាជាតិអំណាចលើកទី2ត្រូវរៀបចំធ្វើឡើងនៅវិទ្យាស្ថានជាតិអប់រំនៅថ្ងៃទី11ខែមីនាស្អែកនេះក្រោមប្រធានបទអានដើម្បីភាពសុខដុមនៃជីវិតទិវានេះរៀបចំដោយក្រសួងអប់រំយុវជននិងកីឡាក្នុងគោលដៅពង្រឹងឡើងវិញនូវវប្បធម៌អំណានដើម្បីលើកកម្ពស់អក្សរសាស្ត្រខ្មែរនិងជាពិសេសជំរុញឲ្យប្រជាជនកម្ពុជាចាប់យកសេចក្តីស្រឡាញ់ការអានបន្ថែមទៀតប៉ុនសុផាន់ជួនសេចក្តីរីកា
អានដើម្បីភាពសុខដុមនៃជីវិតនេះគឺជាប្រធានបទសម្រាប់ទិវាជាតិអំណាមឆ្នាំ2017មិនខុសពីឆ្នាំមុនទិវានេះត្រូវបានរៀបចំដោយក្រសួងអប់រំយុវជននិងកីឡាសហការជាមួយនឹងក្រសួងព័ត៌មាននិងក្រសួងវប្បធម៌វិចិត្រសិល្បៈតាមក្រសួងអប់រំយុវជននិងកីឡាធ្វើឲ្យតបតែទិវានេះនៅក្នុងមួយឆ្នាំមានតែមួយថ្ងៃក៏ពិតមែនតែវាជាឱកាសដែលអាចជំរុញឲ្យប្រជាជនបណ្ដុះទម្លាប់ស្វែងយល់និងចាប់យកសេចក្តីស្រឡាញ់នៃការអានបានមួយចំណែកដ
ថ្ងៃទី២ជាតិអំណាចនៅឆ្នាំនេះវិញគឺការប្រកួតប្រជែងការអាននិងស្មូតកំណាប់ដែលជាកម្មវិធីថ្មីមួយក្រសួងអប់រំទើបតែរៀបចំឡើងជាលើកដំបូងនៅក្នុងឆ្នាំនេះសាសានុសិស្សថ្នាក់ទី៦និងថ្នាក់ទី៩មកពី២៥រាជធានីខេត្តដែលទទួលបាននៅជាលេខភីលេខ១ប្រចាំខេត្តក្រុងនីមួយៗត្រូវឡើងមកប្រកួតប្រជែងយកពានរង្វាន់វគ្គប្រាក់ប្រត់នៅរាជធានីភ្នំពេញបន្តទៀតដើម្បីចម្រាញ់យកលេខ១លេខ២និងលេខ៣ប្រចាំប្រទេស បន្ថែមពីនេះកម្មវិធីរយៈពេល២ថ្ងៃពី១១មិនិនាពីម៉ោង៨ព្រឹករហូតដល់ម៉ោង៥ល្ងាចនោះក៏មានការតាំងពិព័រណ៍សិភើស្តង់ថតរូបការធ្វើបទបង្ហាញនិងចែករំលែកពីរបៀបនៃការអានការសរសេរនិងការតែងនិពន្ធផងដែរហើយនៅក្នុងនោះអ្នកចូលរួមកម្មវិធីក៏បានជួបជាមួយនឹងវាគ្មិនល្បីៗដែលអញ្ជើញមកធ្វើបទកថាតាក់ទងទៅនឹងភាពជោគជ័យនៅក្នុងជីវិតតាមរយៈការអានព្រមទាំងកម្មវិធីផ្សេងៗទៀត ដែលឡែកនៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនតាមបណ្ដាម២៥រាជធានីខេត្តក៏មានរៀបចំប្រារព្ធពិធីនេះដែរគឺទៅតាមលទ្ធភាពរៀងៗខ្លួនដើម្បីរួមគ្នាអបអរទិវាជាតិអំណានទូទាំងប្រទេស គូជំនាញជួនថាទិវាជាតិអំណានត្រូវបានរៀបរដ្ឋាភិបាលចេញអនុក្រឹត្យចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2015កំណត់យកថ្ងៃទី11ខែមិនិនាដែលជាថ្ងៃខែឆ្នាំកំណើតរបស់សម្តេចសង្ឃរាជជួនណាតជាថ្ងៃប្រារព្ធកម្មវិធីនេះទិវាជាតិអំណានលើកទី១បានរៀបចំធ្វើឡើងនៅឆ្នាំ2016ក្រោមប្រធានបទបណ្ដុះទម្លាប់អានជំរុញវប្បធម៌អានដែលកាលនោះមានអ្នកចូលរួមចំនួន១៨៨៣នាក់ អន្តរជាតិរាជទូតនិងជាតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសលោកនៃសំអុលនៅថ្ងៃសុក្រនេះបានចេញសេចក្តីថ្លែងការណ៍មួយឆ្លើយតបទៅនឹងរបាយការណ៍របស់អង្គការសហប្រជាជាតិដែលបានរិះគន់ដល់កម្ពុជាពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សថាជារបាយការណ៍លាបពណ៌អវិជ្ជមានចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានិងផ្អែកលើព័ត៌មានខ្វះចន្លោះព្រឹត្តិការណ៍នេះកើតឡ
នៅក្នុងសេចក្តីថ្លែងការណ៍ផ្ទាល់មាត់ឯកឧត្តមបានជ្រើសយកតែជ្រុងម្ខាងនៃបញ្ហាហើយលៀបពោះអវិជ្ជមានចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាតែម្ដងដែលប្រឆាំងទាំងស្រុងនឹងអ្វីដែលកើតឡើងជាក់ស្ដែងនេះគឺជាការឆ្លើយតបតាមរយៈសេចក្តីថ្លែងការណ៍មួយរបស់ឯកអគ្គអធិការទូតជាតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងស៊ឺណែវប្រទេសស្វីសលោកនៃសំអល់ចំពោះសេចក្តីថ្លែងការណ
ខ្វះចន្លោះនិងបានជ្រើសរើសបញ្ហាខ្វះខាតដែលមិនបានឆ្លើយតបនឹងភាពជាក់ស្ដែងបានមើលរំលងការអភិវឌ្ឍការតាំងចិត្តដល់សុចរិតរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការលើកស្ទួយនិងការពារសិទ្ធិមនុស្សតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិបានចាត់ទុកថាបញ្ហាសិទ្ធិមនុស្សតែងក្លាយជាឧបករណ៍សម្រាប់បង្ខូចកេរ្តិ៍ឈ្មោះរដ្ឋាភិបាលជាពិសេសមាន នៅពេលដែលមានការបោះឆ្នោតម្ដងម្ដងហើយអង្គភាពខ្លះបានអនុវត្តស្តង់ដារ២និងវិធីសាស្ត្រឬអាវចំពោះរដ្ឋាភិបាលពេលនិយាយដល់បញ្ហាសិទ្ធិមនុស្សនាទីក្រុងហ្សឺណែវការពីថ្ងៃទី8មីនាបង្ហាញនៅនិន្នាការគួរឲ្យព្រួយបារម្ភមួយចំនួនទាក់ទងនឹងសិទ្ធិមនុស្សកម្ពុជាឧត្តមស្នងការរុងនេះនិយាយដល់កម្ពុជាដោយបានកត់សម្គាល់ថាមុនពេលបោះឆ្នោតតែមានការចោទប្រកាន់និងគំរាមកំហែងសមាជិកគណៈបកប្រឆាំងព្រមទាំងពលរដ្ឋមួយចំន
បានសង្កត់ធ្ងន់ថាចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាការបោះឆ្នោតដែលអាចទុកចិត្តបានត្រូវផ្ដើមចេញពីការធានាថាតុលាការឯករាជ្យនិងមិនលំអៀងហើយសេរីភាពក្នុងការបញ្ចេញមតិការជួបប្រជុំដោយសន្តិវិធីនិងការបង្កើតសមាគមត្រូវតែបានធានាការពារ ចាប់ហើយគ្មានអ្វីគួរឲ្យសង្ស័យទេតុលាការធម្មនុញ្ញដែលជាស្ថាប័នកំពូលរដ្ឋបានអាកាត់សេចក្តីនៅថ្ងៃសុក្រនេះទម្លាក់លោកស្រីប៉ាគុនហេចេញពីដំណែងប្រធានាធិបតីដោយយល់ថាសភាបានអនុម័តការពីថ្ងៃទី9ខែធ្នូឆ្នាំ2006សេចក្តីសម្រេចជាឯកច្ឆន្ទរបស់ចៅក្រមនឹងត្រូវមានសុពលភាពភ្លាមខ្លាចជាពលរដ្ឋសាមញ្ញនិងអស់អភ័យឯកសិទ្ធិអ្វីទៀតលោកស្រីប៉ាគុនហេត្រូវប្រឈមមុខនឹងការចោទប្រកាន់ពីបទពុករ
ដោយមានអន្តរាគមន៍ពីអៀងសុកមិញ នៅថ្ងៃទី2នៃកិច្ចប្រជុំកម្ពុជាសហភាពអឺរ៉ុបបានបើកធ្វើនៅទីក្រុងព្រុចសែលមេដឹកនាំប្រទេសសមាជិកអឺរ៉ុបទាំង23បានជួបពិភាក្សាគ្នាដើម្បីរិះរោកឡើងវិញគូសវាសឡើងវិញសហភាពអឺរ៉ុបដែលគ្មានប្រទេសអង់គ្លេសដែលជាសសរទ្រូងសេដ្ឋកិច្ចមួយរបស់អឺរ៉ុបបានសម្រេចចិត្តដើរចេញពីអឺរ៉ុបនៅក្នុងការបោះឆ្នោតប្រជាមតិកាលពីពាក់កណ្ដាលឆ្នាំមុនជាង ថ្នាក់ដឹកនាំរបស់បណ្ដាប្រទេសសមាជិកអឺរ៉ុបជួបប្រជុំគ្នានៅថ្ងៃសុក្រនេះដោយគ្មានវត្តមានរបស់លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីទេរីសាមេនិងគ្មានមុខនៅក្នុងកិច្ចប្រជុំដែលនៅក្នុងនោះមេដឹកនាំរបស់អឺរ៉ុបត្រូវពិភាក្សាពីអនាគតរបស់អឺរ៉ុបមួយនៅក្រៅការដើរចេញចប់សព្វគ្រប់របស់អង់គ្លេសពីសហភាពអឺរ៉ុបនៅក្នុងឱកាសត្រៀមរៀបចំរំលឹកខួប60ឆ្នាំនៃការកកើតសហភាពអឺរ៉ុបតាម
ចង់បង្ហាញថាសហភាពអឺរ៉ុបនៅតែរឹងមាំបើទោះបីជាបានជួបវិបត្តិអន្តរប្រទេសហើយនឹងការចាក់ចេញរបស់អង់គ្លេសពីសហភាពអឺរ៉ុបក៏ដោយសហភាពអឺរ៉ុបក្រោយការដើរចេញរបស់អង់គ្លេសត្រូវការកំណែទម្រង់ផ្ទៃក្នុងមួយដែលចាំបាច់សេណារីយ៉ូស្ដីពីអនាគតថ្មីរបស់អឺរ៉ុបត្រូវបានគេពន្យល់ដឹងតាំងពីជំនួបចតុភាគីរបស់មេដឹកនាំបារាំងអាល្លឺម៉ង់អ៊ីតាលីហើយនិងអេស្ប៉ាញនៅក្នុងប្រទេសបារាំងនៅថ្ងៃច័ន្
ដែលបានធានាថាប្រទេសអឺរ៉ុបទាំងអស់ត្រូវតែគោរពតាមច្បាប់បទបញ្ជារួមមួយដើម្បីជៀសវាងឧបសគ្គដែលកន្លងមកកើតចេញមកពីការមិនចុះសម្រុងគ្នានៅក្នុងចំណោមប្រទេសសមាជិកអឺរ៉ុបគេនឹងចាំបានថាវិបត្តិអន្តរប្រវេសន៍បានធ្វើឲ្យសហភាពអឺរ៉ុបស្គាល់ការបែកបាក់គ្នាដ៏ធ្ងន់ធ្ងររហូតដល់មានការបោះឆ្នោតប្រជាមតិអនុញ្ញាតឲ្យអង់គ្លេសដែលចេញពីសហភាពអឺរ៉ុបនៅក្នុងចំណុចទី2វិញគឺប្រទេសសមាជិកអឺរ៉ុ
ជំរឿនទាំងពីរនេះនឹងអនុញ្ញាតឲ្យសហភាពអឺរ៉ុបនៅតែអាចបោះឆ្នោតអនុវត្តវិធានការទាំងឡាយណាដោយមិនចាំបាច់ត្រូវតែមានសម្លេងគាំទ្រទាំង 27 របស់ប្រទេសសមាជិក នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះនៅក្រៅជំនួបចតុភិគីលោកស្រីយូដាមរៃអាឡម៉ង់ដែលជាក្បាលម៉ាស៊ីនរបស់សហភាពអឺរ៉ុបបានលើកឡើងពីអឺរ៉ុបមួយដែលនឹងមានជាក្រុមផ្សេងៗគ្នាដែលនឹងមិនប្រកាសថាមានសមាជិកទាំងអស់អាចចូលរួមគ្រប់ដំណាក់កាលនៅក្នុងការសម្រេចចិត្តគំនិតបែងចែកជាក្រុមនេះបានធ្វើឲ្យប្រទេសសមាជិកមួយចំនួនជាពិសេសក្រុមប្រទេសនៅអឺរ៉ុបខាងកើតដូចជាប៉ូឡូញហុងគ្រីសាធារណរដ្ឋឆែកនិងស្លូ
ក្រុមប្រ
ដែលបានបង្កើនចំនួនយោធារបស់ខ្លួនដើម្បីប្រយុទ្ធកម្ចាត់អតីតពួកអ៊ីស្លាមជីហាតនៅបណ្ដាដាច់ជួនប៉ារីមីនី យងកាន់មានដំណពីអមរិកនៃកងយោធាអមេរិកទីក្រុងវ៉ាស៊ីនតោននិងបញ្ជូនទីហានអមេរិកចំនួន 400 យ៉ាងទៀតក្រុមចំណោមទីហានអាមេរិកថ្មីទាំងនោះមួយភាគជាទីហានណាមរីនដែលត្រូវដាក់ប្រចាំការនៅតំបន់រ៉ាកាហើយទីហានអាមេរិកមួយផ្នែកទៀតដែលជាកងកម្លាំងពិសេសត្រូវបញ្ជូនទៅកាន់តំបន់មីនបេដែលស្ថិតនៅឆ្ងាយបន្តិចក្នុងភាគខាងជើងប្រទេសសេរីដើម្បីរៀបរៀងទុកបង្អាក់ការវាយប្រយុទ្ធគ្នាតក្លាំងក្លារវាងកងកម្លាំងទូគីនិងកងសម្ព័ន្ធភាពរបស់ខ្លួនគឺចលនាឧទាមសេរី គូរំលឹកថារដ្ឋបាលរបស់លោកដូណាល់ត្រាំប៉ាច់បាននេះកំពុងតែពិនិត្យពិច័យលើផែនការមួយដើម្បីយកជ័យជំនះនៅលើអង្គការរដ្ឋអ៊ីស្លាមផែនការដែលលោកប្រធានាធិបតីថ្មីអាមេរិកបានសុំស្នើដល់ក្រសួងប៉ុងតាហ្គូនបន្ទាប់ពីគាត់បានឡើងកាន់មុខតំណែងជាប្រធានាធិបតីអាមេរិក នៅមូស៊ូលក្នុងទឹកដីអ៊ីរ៉ាក់ក្នុងចំណោមប្រជាជនជាច្រើនរយប៉ុណ្ណាដែលកំពុងស្ថិតនៅក្នុងមូស៊ូលប៉ែកខាងលិចប្រទេសមានតែចំនួន 50,000 នាក់តែប៉ុណ្ណោះដែលបានរត់គេចភៀសខ្លួនរួចផុតពីកញ្ញាំរបស់ពួកយីហាតនិងបានចូលទៅដល់ទីជំរំសម្រាប់ទទួលជនភៀសខ្លួនយោងតាមជនភៀសខ្លួននៅក្នុងមូស៊ូលពួកយីហាតបានយកមនុស្សធ្វើជាខែលរបស់ពួកវារីឯជីវភាពរបស់ពួកគេវិញមានការលំបាកនិងទុក្ខវេទនាយ៉ាងក្រៃលែងដោយសារការអត់ឃ្លាន ទន្ទឹមនេះលោកស្រីអាម៉ាល់ក្លូនីដែលជាមេធាវីនិងក៏ជាសកម្មជនសិទ្ធិមនុស្សនៅថ្ងៃប្រហ័សម្សិលមិញបានអំពាវនាវសុំឲ្យប្រទេសអ៊ីរ៉ាក់យល់ព្រមឲ្យមានការបើកស៊ើបអង្កេតមួយរបស់អង្គការសហប្រជាជាតិនៅលើអំពើខុសឃើដែលបានបង្កឡើងដោយអង្គការរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់និងក៏ដើម្បីនាំខ្លួនពួកអ្នកទទួលខុសត្រូវទាំងនោះយកទៅកាត់ទោសនៅមុខតុលាការផងដែរ Vichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianu ning Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីតទៅនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលសុនមេសាបានធ្វើបទសម្ភាសន៍ជាមួយនឹងលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិក្រោយមកគឺជានាទីព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូននៅអៀងសុកមិញបន្តមកទៀតលោកអ្នកនឹងបានស្ដាប់នាទីបទយកការបស់សៀងភិរៈនិងចុងក្រោយបង្អស់គឺជានាទីសាកគុំខ្មែរនៅប្រទេសបារាំងរៀបចំជូនដល់ជាងបុផាភ្ញៀវប្រចាំថ្ងៃ មកដល់ពេលនេះមេឃុំចៅសង្កាត់ជាច្រើនរយអ្នកមកពីគណៈបកកណ្ដាលអំណាចបានផ្តិតមេដាយលើសេចក្តីថ្លែងការណ៍ថ្កោលទោសគណៈបកសង្គ្រោះជាតិចំពោះពាក្យស្លោកថាដូមេឃុំបំរើបកដាក់មេឃុំបំរារាសមិនត្រឹមតែប៉ុណ្ណោះគណៈបកកណ្ដាលអំណាចបានប្រកាសប្តឹងបកប្រឆាំងជាងគេមួយនេះទៅកាន់តុលាការទៀតផងយ៉ាងណាក៏ដោយអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងដែលជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងបានអះអាងថាគណៈបក
ទីតទៅនេះគឺជាបទសម្ភាសន៍រវាងស៊ុនមេសានិងលោកអេងឆៃអៀង សូមជម្រាបសួរអាយដាមអេងឆៃអៀងអាយដាមបាទបាទជម្រាបសួរអរគុណអាយដាមដែលបានអញ្ជើញធ្វើជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI តាមរយៈខ្សែទូរស័ព្ទនៅថ្ងៃនេះអាយដាមអាយដាមពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិលោកមេឃុំបំរើប៉ដាក់មេឃុំបំរើរាជបានបង្កសង្គ្រាមបកការប្រមាណ
ដែលជួយផ្សព្វផ្សាយនៅពាក្យស្លោកបែកណបៈសប្រជាជនលោកប្រើព្រោះយើងថ្ងៃថាពាក្យស្លោកនេះគឺគណៈបដិយោបាយមួយមួយមុននឹងចេញគឺថាការផ្សព្វផ្សាយទៅកាន់មហាជនពេលខ្លះជួយការលំបាកដែរមជ្ឈបាយយន្តការមជ្ឈបាយ ក្រៅនៅក្នុងផ្សព្វផ្សាយផលនេះបានគណៈបព្វជិជនជិះផ្សព្វផ្សាយយកអគុណមែនទែនប៉ុន្តែទី2ខ្ញុំសូមបញ្ជាក់ខ្លឹមសារនឹងនៃនឹងនៃនេះពាក្យស្លោកនឹងគឺសូមឲ្យអានអ្នកគ្នាឡើងវិញច្បាស់ទៅគឺពាក្យស្លោកថាដូមីឃុំបំរើបៈគឺយើងអត់និយាយពាក្យគណៈបៈទេហើយយើងក៏អត់និយាយឈ្មោះបៈណាដែរគឺយើងនិយាយថាដូមីឃុំបំរើបៈបៈមានបៈពួកមានក្រុមផ្នែកតូចតូចបាទអញ្ចឹង ចំពោះមេឃុំណាដែលគាត់ប្រកាសអាកប្បកិរិយាបំរើបព្វឬអើកអានេះច្បាស់ជាប្រជាប្រដ្ឋលោកដោះដូរហើយបើសិនជាមេឃុំនឹងគាត់ធ្វើកិច្ចការបំរើប្រជាជនគុំបើយើងជារៀនទោះបីកាត់មកពីគណៈបកណាក៏ដោយអានឹងខ្ញុំមើលឃើញថាប្រជាប្រដ្ឋលោកមិនផ្លាស់ប្ដូរទេអានឹងគឺថាសូមបញ្ជាក់នៅពាក្យនឹងឲ្យច្បាស់ឡើងវិញយើងអត់មានខុសទេពាក្យខ្មែរ ដែលប្រើប្រាស់ជាទូទៅគឺថាលោកមេឃុំបំរើបព្វហ្នឹងគឺជាផ្នែកជាក្រុមតូចតូចទេបាទអានេះនឹងឬក៏ឬអើមានដូចក្នុងនេះអញ្ចឹងដូច្នេះអ្វីដែលគណៈបព្វសិទ្ធិបានរំលឹកនៅពាក្យស្លងនេះគឺយើងអត់មានអីខុសច្បាប់ខុសទៅឡំទេយ៉ាងហើយសូមឲ្យទាំងអស់គ្នាមហាជនគឺអ្នកច្បាប់ទាំងអស់គឺថាពិនិត្យពិចារណាទៅ ហើយយើងកំពុងរងចាំមើលថាតើវាការប្តឹងនឹងតើការសង្គ្រោះជាតិយ៉ាងម៉េចឬជាការដឹកជញ្ជូនបាក់ទៀតហ្នឹងបាទអញ្ចឹងមានន័យថាមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិនឹងមិនកែប្រែសារនយោបាយរបស់ខ្លួនសម្រាប់ការបោះឆ្នោតនោះទេបើទោះបីជាគណៈបក្សប្រជាជនកម្ពុជាបានប្រកាសដោយថាថានឹងប្តឹងលើបញ្ហានេះទៅកាន់តុលាការក៏ដោយអាដាមខ្ញុំសូមបញ្ជាក់ថានឹងជាពាក្យស្លោកទេវាផ្សេងពីសារនយោបាយគោលនយោបាយរបស់គណៈបក្សបាទ
ແລະສານນະໂຍບາຍຄູນນະໂຍບາຍຂອງຄະນະປະຊາຊາດຊີດໄດ້ຈຽມໄຊຍົກໃນສັບສາຍກິດສາທາລະນະຈະຝືນການໃນຂອງປີຄຸສນາຄອມມູນິດຄືຍືງມີອັດຕະພິດຕິດຕໍາໃສ່ທີ່ຄືທີ 1 ពង្រឹងសន្តិសុខហើយនឹងទី5វិមជ្ឈការនឹងទី7សានយោបាយអត្តភាពរបស់គណៈបដិវត្តន៍ជាតិដែលយើងនឹងយកទៅផ្សព្វផ្សាយគុណណាជាផ្លូវការហើយដល់ថ្ងៃនេះគឺថ្នាក់រដ្ឋបាលជាតិជាពិសេសឯកឧត្តមសេនាធិការនាយកដ្ឋានរដ្ឋបាលលោកកំពុងតែចុះមកធ្វើបទបង្ហាញពីជួលដល់បេក្ខនារីបេក្ខជនក្រុមប្រឹក្សាគុណលិកាថ្នាក់ដឹកនាំស្រុកខេត្តដើម្បីឲ្យបានយល់ច្បាស់ ប្រកាសប្រគល់ប្រជែងនឹងការបោះឆ្នោតនឹងគឺជាប្រគល់ឲ្យប្រជារដ្ឋតែនេះសម្រាប់
มันแม่นแต่ยุทธศาสตร์ปั้นตลาดการถ้าปั้นนี่มันสำหรับเจ๊จะต้องอยู่ไปกู้อยู่ไปซ่าอยู่ไปเจ๊สลาฟซีซีนั่นคือเพื่อประโยชน์ที่เนี่ยสำหรับจะไม่เป็นใครบัชนาวใช้มูลนักการบัชนาวคือเป็นทำมันไม่เสียที่คณะกรรมการเจ๊จะจังกับบัชนาวคือคณะกรรมการเจ๊เกณฑ์ในนามว่าถ้ามันเปรย์ปราบปรารุเพียบเลยมันเปรย์ปราบปราบเพียบไปนี่เพียบไปนู่นคนได้จะพวกคณะปั้นอยู่ไปมุ้ยมอบมาจังหวัดกบจีคณะปั้นอยู่ไปมุ้ยโดยมันไปได้ ไอ้ดำเมียนตัวดำนังมวยจำนวนจังปีกระนั้นปะมาแต่ท่ามาเตะคละก็มันจองพลัดโดเสียสลับกับบอกลุนได้ไอ้มาเตะคละมวยจำนวนเทียนก็จองไอ้เมียนกาพลัดโดซานุปิปรัวท่าหนึ่งประเซ็นต์บากระนั้นปะไปจีจุนกัมพูชีพนังตะการตลาดการเมนไฮหนึ่งอาชีนตะดอการุ่มเลยกระนั้นปะกู้หนึ่งบัดบองอายุจิวรกระนั้นปะแต่มาดอง ให้เนี่ยจองเอาโดนุคือดาวซาแต่แต่ซาคณะปะแต่ดำดำนังนี่ประเด็นในขนมคณะปะอาดัมดีอันเจนเป้โปรตีมวยคือยืมปิจฉาหนึ่งจิตเปียสลาวเปียสลาวเดนนาคนยีบานนะดีแต่เมนคณะปะจะปะคณะปะเรื่องนี้ดีจังเบอร์เซนุจิยืมเมียนมีคุ้มเบอร์มีคุ้มยืมเบอร์มันทำเตอร์หรืออาร์ทเกียร์รถก็ประกาศเป็นจิตเปียสลาวเซฟเซ็งช่องในริสควอนมาเลย ไม่รักกันมาจากนับปะสุดเจ็ดเป็นต้นเจ็ดไตรแต่ไกลละหมอยึดตระแหน่งน้อมแต่ไม่รักกันกำตรงไอ้ดำจงกราวนี่คณะปะส่งครูเจ็ดตัวรองผิวเพลิงอย่างคลั่งตีมวยลูกซ้อมแรงสีได้เจียดประมุขคณะปะนุคือเตอร์บันเตียดเจนปีคณะปะหอยไอ้ตีปีซาตุนเลนิการีบจอมกระดับกระดับอมนายระบบไอ้ดำกำสุขานหนึ่งสำหรับนิยุรัฐมนตรีฮุนเซนรวมแตงซาระบบธนัดดักน้อมคณะปะส่งครูเจ็ดเซ็งเซ็งเจ็ดได้บันลุยตุนเลี้ยไอ้กระซาแตงอ้อนุตลอดประมุขคณะปะ การนำนาจิตดำไอ้ดอมแมนเจนเตอร์ประกอบจิมินการุงกู้รุงกู้ในขนมปังในขนมกระดาษยังคลังบ้านยังเรื่องราวการลายในขนมขมายต่างอ๋อหนึ่งคือเนี่ยกรมโทรกระดาษประจำเชียร์ปีบรอดปลูกบานปรับมาพระกันนำกระดาษประจำเชียร์ไทยลูกปรับทานเนอร์จีนเตอร์มันไปโตมันไปโตไอ้เจี๋ยมันไปฉลวดเจี๋ยจำเนี่ยเอาไงจีบุญอันนั้นคือเนี่ยจีบุญมิโทนา อย่างไรมาถ้าเราเนี่ยเราปฏิบัติเชียร์ต่างอ้อตั้งกิจการเรื่องสมุทรสามยืนประกันเนี่ยกับกิริยาแบบหนึ่งคือยืนเหมือนชายเหมือนชโลเหมือนชโลดีไอ้เลยดิจับปีปีที่สองไปคือยืนติดแต่ตอกสายคุณนิ่งพอยืนเพื่อจะพอลพอยืนดำไปเอาไปกินรถลูกบ้านดังให้รถพอลพอขนาดปัจจุบันกินคู่อยู่บ่ายอัตเปียดปรามหนึ่งหน่อย แต่ยืนมาหนักเองหนึ่งแต่เมื่อที่ประเทศเป็นประเด็นบัดอันนั้นเจ้าทนายดังน้อมหรือวิ่งทนายดังน้อมหนึ่งทนายดังน้อมเมียนการทนายดังคดีหรือก็เมียนการสะสมนามบุยดังใบบัญชีการประเดี๋ยวเตะเชิงเบอร์สันเลยยืนเยคลายเอาโซสตาร์ทนักยองการีมามาเตเบอร์สันที่คณะฝ่ายประเทศเมียนการเพรสรามไอ้ตัวจีรีนี่กี่มันจำไม่ได้ตุ่มลีซาเกี่ยมันจำมารุ่งพัฒนาพลอยที่บาดตัวนั้น ดีจุบะยีกันไต่คนไอ้ยังนะยังไงยังไงดีซาดียีกันพิบรึกมอมมีพิบรึกมอมไอ้คนยีกันเนี่ยยิงโจลจุบะยีสก็คนยิงจุบะยีสก็ปัจจุบันจีรจุบะยังไงบ้านจีรับประทานทามันไปตอบโตมาไปฉลองไปฉลายไปฉลองเนี่ยนะเลยดีเสียงแต่ใครเชื่อที่จะรับข้อรู้แต่ไม่เคยไม่เอาไอ้กำลังนั้นไปตาจะมุกไปคลังแต่คือหลักพอลเนี่ยป่านะในไทยที่บุญนึงบ้านอาดัมเลยอยากเตะประมาณสัปดาห์นี้อาดัมมันเตรย์กันนะปะซอมเรียงสีเลยเรียงทีมมวยนุ้งกวาดบ้านเจงมุกบอกบริห
ហើយនៅក្នុងនោះមានការលើមន្ត្រីផ្សេងដែលគាត់ជាអតីតរបស់មន្ត្រីគណៈបក្សសិទ្ធិមនុស្សជាដើមហើយរឿងនេះបានកើតឡើងនៅបន្ទាយមានជ័យក្រុងមួយចំនួនហើយក៏មានដែរនៅភ្នំពេញអាចដល់បញ្ជូលបានយ៉ាងដូចម្តេចចំពោះបញ្ហានេះ ហើយអ្នកដែលឱកាសគាត់ប្រឹងប្រែងចាប់ពន្ធនាគារនេះគឺមិនមែនជារៀបធម្មតាទេបាទគឺក្រុមអ្នកមានអំណាចឥឡូវនេះគឺគាត់ជាសាសេពលេងហើយមានការសុំទៅចូលខាងទៀតនឹងខ្ញុំអត់មានទៅរារាំងទៅអន់ចិត្តខឹងនឹងគាត់ទេ ខ្ញុំមានជួនពោគាត់ដើម្បីធ្វើឲ្យគាត់ឆាប់បានមានសេរីភាពដូចជាបរិបទនេះទៅព្រោះយន្តការកាត់ចិត្តពុទ្ធនេយ្យយ៉ាងអយុត្តិធម៌បាទឯដំចំពោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដែលជាអាណត្តិទី4នេះគណៈបក្សសង្គ្រោះជាតិមានសុតិធិនិយមនឹងទទួលបានកៅអីប្រមាណភាគរយដែរយើងមានជំនឿគឺថាយើងទទួលបានយ៉ាងតិច
ដោយអរគុណខ្ញុំបាទសូមអរគុណអាដាមអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិសូមអរគុណសូមជម្រាបលាអាដាមបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាលគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលកូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហា
ជីវៈសិក្សានៅ CUS សហគមន៍សារីរាង្គខ្មែរលោកបណ្ណាផ្លៃឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ 0779 299 932និង 012 739 934 លោកនេះស្ដាប់ជាទីមេត្រីនៃទីព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅយុគនេះផ្ដល់សំខាន់ទៅលើការសម្រេចរបស់តុលាការធម្មនុញ្ញកូរ៉េខាងត្បូងដែលសម្រេចបណ្ដេញលោកស្រីប៉ាគុនហេចេញពីតំណែងប្រធានទឹកដីជំវិញប្រធានរឿងនេះយើងមានអន្តរាគមន៍ពីអៀងសុកមិញជម្រាបសួរសុកមិញចាចម្រាបសួររចនាសុកមិញតុលាការធម្មនុញ្ញកូរ៉េខាងត្បូងបានប្រកាសជាផ្លូវការទម្លាក់លោកស្រីប៉ាគុនហេពីតំណែងប្រធានទឹកដីនៅថ្ងៃសុក
ចាស់ជាការពិតណាស់រចនាលោកស្រីប៉ាក់ខុនហេជាប្រធាននាយកដឹកនាំដែលជាប់ឆ្នោតដំបូងគេរបស់កូរ៉េខាងត្បូងបានគិតចេញពីដំណែងដោយសារតែសេចក្តីសម្រេចចិត្តរបស់តុលាការក្រោមការមូលមតិគ្នាជាឯកច្ឆន្ទរបស់ចៅក្រមទាំង 8 រូបតែម្ដងថាលោកស្រីបានរំលោភច្បាប់រំលោភរដ្ឋធម្មនុញ្ញដោយបានបណ្ដាយឲ្យមិត្តជំនិតចូលលូកលាន់នៅក្នុងកិច្ចការប្រទេសជាតិនិងប្រព្រឹត្តអំពើពុករលួយ រចនាគឺជាការរំលោភដល់ធ្ងន់ធ្ងរនិងមិនអាចអនុគ្រោះបានឡើយលោកស្រីបានក្បត់ទំនុកចិត្តរបស់ប្រជាពលរដ្ឋនេះបើតាមសេចក្តីសន្និដ្ឋានបញ្ចប់របស់តុលាការលោកស្រីប៉ាក់គុនហេដែលធ្លាប់បានចូលមករស់នៅក្នុងវិមានខៀវតាំងពីអាយុ8ឆ្នាំជាមួយនឹងឪពុកក្នុងនាមជាប្រធានាធិបតីរហូតដល់ឆ្នាំ1996និងដែលបានត្រឡប់ចូលវិមាន ប៉ុន្តែចាប់ពីពេលនេះមកនេះទៅលោកស្រីគ្មានជំរើសអ្វីទៀតឡើយនៅពេលដែលចាក់ចេញពីវិមានប្រធានាធិបតីហើយមិនចូលខ្លួនទៅឲ្យប៉ូលីសសួរចម្លើយទេលោកស្រីនឹងត្រូវរងនឹងការតាមចាប់ខ្លួនជាមិនខានយើងខ្ញុំត្រង់នេះបញ្ជាក់បន្តិចណារចនាថាតាំងតែពីមានផ្ទុះរឿងអាស្រូវមកលោកស្រីតែងតែបដិសេធមិនឆ្លើយសំណួររបស់អ្នកអង្កេតទេក៏ប៉ុន្តែចាប់ពីពេលនេះមកនេះទៅលោកស្រីគ្មានជំរើសអ្វីទៀតឡើយនៅពេលដែលចាក់
ដែលលោកស្រីប៉ាក់គុនហេរហូតបាត់តំណែងនេះវាបានជីកខួងឲ្យសង្គមកូរ៉េខាងត្បូងនោះមានការប្រឆាងអស់ជាច្រើនខែមកហើយហើយសេចក្តីសម្រេចចិត្តរបស់តុលាការនេះក៏មិនអាចធ្វើអីឲ្យរលុបបានទេ សកម្មជនគាំទ្រលោកស្រីប៉ាក់គុនហេកំពុងតែរំធត់ចិត្តយ៉ាងខ្លាំងណាស់នៅពេលបានឮសេចក្តីសម្រេចរបស់តុលាការធម្មនុញ្ញដោយក្រុងនឹងរៀបចំធ្វើបាតកម្មផងខ្លះបានស្រែកថាមិនយល់ស្របតាមសេចក្តីសម្រេចចិត្តទេហើយហ៊ានខ្លះទៀតហ៊ានដល់ទៅគម្រាមកំហែងដល់ចៅក្រមទៀតសកម្មជនគាំទ្រទាំងអស់នោះនៅតែរក្សាអនុស្សាវរីយ៍ល្អនៃកំណើនសេដ្ឋកិច្ចដ៏លឿនរហ័សរបស់កូរ៉េខាងត្បូងក្រោមការគ្រប់គ្រងផ្ដាច់ការរបស
ដែលបានធានាការពីសហការនិងផ្ដល់ការអនុគ្រោះខ្លាំងដល់ក្រុមហ៊ុនឧស្សាហកម្មធំៗមានជាអាចក្រុមហ៊ុនសាំសុងហ៊ីយ៉ាន់ដៃលក្ខណៈដើម្បីពន្យល់សេដ្ឋកិច្ចហើយជាលទ្ធផលនៅក្នុងរយៈពេលដ៏ខ្លីកូរ៉េខាងត្បូងបានប្រែក្លាយពីប្រទេសក្រីក្របំផុតមួយនៅក្នុងពិភពលោកទៅជាប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងក្លាបំផុត ក៏ប៉ុន្តែទំនាក់ទំនងរដ្ឋនិងក្រុមហ៊ុនដែលប្រធានាធិបតីកូរ៉េខាងត្បូងតែងតែមានទម្លាប់ធ្វើនោះតែងតែឈានដល់រឿងអាស្រូវដែលបញ្ជាក់ថាកូរ៉េខាងត្បូងត្រូវការធ្វើកំណែតម្រង់ហើយជាក់ស្ដែងនិយាយរចនាឃើញស្រាប់ហើយករណីលោកស្រីប៉ាគុនហេនេះក្រៅអំពីលោកស្រីត្រូវអស់អំណាចអគ្គនាយករងរបស់ក្រុមហ៊ុនយ៉ាដុលល្បីល្បាញ ដឹកនាំប្រទេសក្នុងនាមជាប្រធានាធិបតីស្អីទីហើយសេចក្តីសម្រេចចិត្តរបស់តុលាការធម្មនុញ្ញថ្ងៃនេះគឺជាការបើកផ្លូវឲ្យមានការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីមុនអាណត្តិបើតាមប្រព័ន្ធឃោសនាព័ត៌មានរចនាការបោះឆ្នោតប្រធានាធិបតីនិងប្រតិទិនថ្ងៃទី9ឧសភាខាងមុខនៅក្នុងបរិបទដ៏តានតឹងបំផុតគឺតានតឹងជាមួយនឹងកូរ៉េខាងជើងផងដែលទើបតែនឹងបាញ់សាករបស់មីស៊ីលជាថ្មីតានតឹងជាមួយចិនទៀតក្រៅពីដែលវ៉ាស៊
ប្រជាប្រិយភាពលេចធ្លោខ្លាំងជាងគេ ប្រជាពលរដ្ឋជាអ្នកប្រកបរបររកស៊ីនៅក្បែរស្ពានព្រះមុនីវងថ្មីតាមបណ្ដោយផ្លូវជាតិលេខ1បានត្អូញត្អែរចំពោះការកកស្ទះចរាចរណ៍ស្ទើររាល់ថ្ងៃនៅលើស្ពាននេះមានពលរដ្ឋខ្លះចាត់ទុកការស្ទះចរាចរណ៍គឺជារឿងធម្មតាទៅហើយពួកគាត់បានលើកឡើងថាការកកស្ទះនេះធ្វើឲ្យប៉ះពាល់ដល់ការរកស៊ីជួញដូរនិងខាតពេលវេលាជាដើមក្រៅពីនេះប្រជាពលរដ្ឋនៅក្បែរស្ពានព្រះមុនីវងក៏បានអំពាវនាវឲ្យអាជ្ញាធរជួយស
នេះគឺជាសម្លេងចរាចរណ៍យ៉ាងមមាញឹកនៅលើស្ពានមុនីវងថ្មីរថយន្តម៉ូតូកង់បីកំពុងតែប្រជិះគ្នាឡើងលើស្ពានដើម្បីឆ្លងទៅកាន់ត្រើយម្ខាងទៀតនៃទន្លេបាសាក់តាមគោលដៅរៀងៗខ្លួនការកកស្ទះអន្តរជាតិនេះមិនមែនកើតឡើងតែនៅលើស្ពានព្រះមុនីវងនោះទេប៉ុន្តែទីកន្លែងផ្សេងទៀតក្នុងរាជធានីភ្នំពេញក៏ជាកន្លែងកកស្ទះចរាចរណ៍គ្មានលួសថ្ងៃដែរប្រជាពលរដ្ឋនិងអ្នកធ្វើដំណើរតាមផ្លូវស្ទះចរាចរ
ื่องธรรมดาแต่ท้ายอังกฤษลืมตัวเนื้อกบ่าดองเพลมวยพเนจรสำลังมือช่วยมือดำดำใบดอกยิ้วนุคือจีนในรถมอเตอร์ดุบเนื้อขนมดำบานชมาอำเภออริยเพลจับดำประมาณชั่วโมงหายโลกสารัตอายุ63ปีชั่วโมงบานกอดสมกอดช้ากาเกาะเสียจราจรขนมกรงกรงเฟ้งหรือดำบานชมาอำเภอดาจีกันไล่ประกอบบอระบบลูกนี้คือคลายเตอร์จีเรื่องธรรมดาแต่หายสำหรับลูกเนื้อมนุษย์มวยชนิดเดียวธรรมดาสมเด็จจันอันนี้รำไม่ใช่นี่ไม่ใช่ตัวจังเจ้าเงินทางการเตรียมนำลงไปติดลงไปนึกอยู่ยุ่งเพื่อไอ้เตยจีเนี่ยนะจีจะตามเราเรื่องเงินหนารำพันจีรุ่นธรรมดาเลยเวรธรรมดาเลยนะส่งยืมเวรที่จำรานคลังฮัลลันมาโตใจคลังบรรทุกบัญชีการเกาะเสียจราจรคือจีเรื่องได้มนุพิจารณ์มันจ้องจูบประเทศก็ได้ปัญตาสำหรับลูกสารัตได้มีระบอจินเนอรถมอเตอร์ลุกนิเวศบ้านเหม็นเจ้าท่าอรอลเปลือกเกาะเสียจราจรมาดอมาดอคือลูกมีนอกาศรบยิ่วบานจราจึงเปลือกธรรมดาจินเนอรถมอเตอร์ลุกตาวีดเกิดปักคออะไรกันตลอดเลยยังไม่ได้ปักคออะไรเช่นนี้ธรรมดา
ลูกสนามบันทานท่าดำใบกัดบันทอยกากเกาะสเตจราจอกนงริจิตุกเป็นลูกสนาเอาเมียนกาบังกาจบับมวยหรือกระดมวยได้เหมือนอันหนึ่งยาเอาเมียนมนุษย์มันเนี้ยจีหลุดยนต์มวยพวกคือกลัวตามเมียนมนุษย์ปีปีเนี้ยหลังเต้ตืบอาจีหลุดยนต์มวยบานแต่เมียนลานนั้นกลัวตาอาในโยดำได้อาจจะจะบับมวยท่าห้ามบ้าบุญนายกลัวตอนง่ายเพื่อจะเนี้ยติจิตเทกาบลมไรสัตว์ลานจีบุญนายเพื่อเชิญมาสันจะท่ามาลาน ไม่ทำไมนี่อาญาโทษบัตรน่ะเอาดำนาการเพิ่มหมุดสายดำใบสมบูรณ์จราจรนนบ้านฉบับเปิ้ลหายเพลวัตประชุมวงนึกบัตรเอาดำนาการหนึ่งไงตีดับใบหนีเยี่ยหนึ่งเจาะเพลวัตจบดับบองวิเชลัยฉบับอำเภอบัตรเอาดำนาการหนึ่งไงตีดับบุญหนีเยี่ยเจาะเพลถึงใบนี้คนล้อมมัดครอบเตยบานปัดแรงเอาเพื่อดำนาฉลองกัดดำใบสมบูรณ์เอาการทานสร้างสอบเพลเชี่ยหลิงมุ้ยดำนาการเติมมุกบานเลือดระหะ ตามระยะการบางอ่อยเจาะเลยอย่างไปสายดำนาก้าหลังวิ่งอาญาโทษสังคมท่าหนึ่งอาจจะต้องจราจรในตะปันฉบับอำเภอได้ก่อเสียอย่างคลางบานส่งชีวิตจุนท่าจับสร้างปีจงคานแม่คราเราพบหมอกดอลฟินิการทานสร้างซองกำนัดเลยจีนหลิงมุ้ยบานดมเก้าหมอกดอลจมนัดตีประจุจุนฉบับอำเภอดาวเชี่ยจมนัดดามีนกาเกาะเสียจราจรคลั่งสื่อแต่กระเปิล มันใช่คนมันปีกูสเปียนบนนิวงขยมกบาลจูบสไตรมันเนี่ยตีตากอดจีนเนี่ยมีนระบบโดปรักกอดสมันเหมือนใจชั่วให้กอดบานพระขยมท่ากาประกอบระบบโรซีระบบกอดเจ้าบานเคาะคานมวยระยะโดยซาตาเหมือนเซอร์มีนอาเทติจุนเจนโจลรู้แต่มีนกาเกาะสเตจราจอเปคลาลุกไตรตราดาปิเตียชลองสเปียนรู้มันอาจเพื่อดำนาโดยมันโตหรือหลุดยุนบานเตลูกอัดได้หมอง เลยต้องเสียต้องเสียเหงื่อมวยยังไงเลยต้องเสียเต้าไปเสียตีปีนั่งนั่งจ้าลานตาตีต้องชกตุ่มดีนั่งจังนั่งจังเต้าเยอะเลยตูดเมาจังเต้าไปจ้องมันจะเอ็ดติดติดติดเป็นแมนแต่หมองเปิดฝักมาลวกโดนก็เถิดตาไปปากนอนเมาไอ้จ้าตาปัตตาหัวจำจีมาโตมาหัวเจี๊ยนล้านก็แรงจีกาเตี้ยแต่เลยนั่งอันเงินเถิดกาจีลานจีไอ้เจ๊มาโตก็จีแรงกาเตี้ยคือตาเออหมองลูกเสด็จเป็นเจ้าท่าไปเรียนแต่เกาะเสียคลังนู้คือเนื้อมังปรำปีหรือมังปรำใบเปลือกหนึ
dương tam khối hồng tuần ấy châu đây là bàn và mình chẳng thấy họ mau hiển tiền បាទតាមការសិក្សារបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃសតិជប៉ុនឬអង្គការចៃការបានបង្ហាញថាដោយសារតែមានការកើនឡើងចំនួនប្រជាជននិងការកើនឡើងនៃចំនួនយានយន្តរួមទាំងកត្តាអ្នកប្រើប្រាស់យានយន្តផងនោះ ទើបធ្វើឲ្យរាជធានីភ្នំពេញទាំងមូលជួបនឹងការកកស្ទះចរាចរណ៍ទី1ចំនួនប្រជាជនមានការកើនឡើងយ៉ាងខ្លាំងទី2ចំនួនរថយន្តមានការកើនឡើងស្របនឹងកំណើនប្រជាជន ចំនួនរថយន្តដែលបានចុះបញ្ជីនៅភ្នំពេញបានកើនឡើង3ដងក្នុងទសវត្សរ៍ចុងក្រោយនេះចំនួនប្រជាជនមានការកើនឡើងអាជីវករខាងលើនេះក៏បានអំពាវនាវឲ្យអាជ្ញាធរជាពិសេសប៉ូលីសចរាចរណ៍បន្តរៀបចំសណ្ដាប់ធ្នាប់បន្ថែមទៀតបាទទោះបីជាពេលខាងមុខផ្លូវដើរចុះពីលើស្ពានមុនីវងធ្វើចប់រួចរាល់ទាំងស្រុងក៏ដោយបិទការអាជ្ញាធរដែនដីនឹងត្រូវតែជួយរៀបចំសណ្ដាប់ធ្នាប់នឹងឲ្យបានរាល់ថ្ងៃចាហើយនឹង ផ្លូវនឹងរួចរាល់ហើយទៅដល់ជួយចរាចរណ៍អញ្ចឹងបានលែងស្ទះចាហើយបើថានៅតែម្ដាយក៏ដោយឲ្យអ្នកហៅមួយតាក់តាក់ទីអីពេញអញ្ចឹងក៏នៅតែស្ទះវិញអញ្ចឹងចា
លោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរីនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ 2022 កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងនៅយប់នេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចពីរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណរ៉ូសានិងស៊ីថាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសាករៃសូម